ការព័ត៌មានដំបូងលើកឡើងអំពីការពង្រឹងទំនាក់ទំនងបន្តបន្ទាប់រវាងកម្ពុជានិងចិនក៏ទៅជាតេទៀងនៅវិទ្យុកិននីប្រទេសទាំងពីរឲ្យមកវីដេអូរတဲ့ពីសារគឺការបដាល់ព័ត៌មានគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីររដ្ឋាភិបាលព្រំពេញនៅទីក្រុងបេកាំងក្រុងនៅក្នុងការរៀបចំឲ្យមានប្រព័ន្ធព័ត៌មានរួមមួយ ថ្លែងនៅក្នុងជំនួបពិភាក្សាកា្ងីជាមួយលោកលយានអនុប្រធានគណៈកម្មការក្រុងពេកាំងនៃសន្និសិទពិគ្រោះនយោបាយប្រជាបដិជននៃសាធិរណរដ្ឋប្រជាមានិតចិននៅព្រឹកថ្ងៃ11ខែធ្នូឆ្នាំ2023នៅសាលារដ្ឋនីតិភ្នំពេញអាយ៉ារ៉ាមខុងស្រេងអភិបាលរដ្ឋនីតិភ្នំពេញបានជម្រាបជូនភិគីចិនថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានធ្វើឲ្យទីក្រុងភ្នំពេញមានការអភិវឌ្ឍរីចម្រើនយ៉ាងខ្លាំង ប៉ុន្តែទោះបីជាមានការរីចំរានបែបនេះក្តីបញ្ហាប្រឈមក៏នៅតែមានដម្រូវឲ្យអញ្ញាធូររីតនីព្រំពេញគឺដោះស្រាយពិសេសទៅលើការកក់ស្ទះចរាចរណ៍និងបញ្ហាសម្ ram សម្ដៅរឹងដោយសារតើរីតនីព្រំពេញពីមុនគឺសម្រាប់ប្រជាពលរដ្ឋរុះនៅតែ30បន្តតាមបណ្ដាបច្ចុប្បន្ននេះគឺមានការរីចំរានធ្វើឲ្យរីតនីព្រំពេញមានកំណើនប្រជាពលរដ្ឋរហូតដល់ទៅ3លានអ្នកចਿੰចូលរីតនីព្រំពេញក្នុងមួយថ្ងៃមួយថ្ងៃ អ <mí> ជ្ជរ៉ <tnak> los... ាមខុងស្រីតបានបន្ថែមទៀតថាតំណែងតំណងប្រតិជននៅកម្ពុជាគឺជាតំណែងតំណោបមិត្តដៃថៃនិងចុងក្រោយនេះគឺជាមិត្តភិបតបងពេជ្រអជ្ជរ៉ាមបានស្នើឲ្យមិត្តចិនជួយផ្សព្វផ្សាយព័ត៌មានល្អៗនិងព័ត៌មានពិតពីកម្ពុជាដើម្បីតាទៀងនៅភញទេស្ចរចិនឲ្យមកលេងកសាន្តវិរយុគនៅកម្ពុជាតាមរយៈសម្ព័ន្ធបេត្រីភីបរវាងទីក្រុងបេកាំងនិងរដ្ឋាភិបពេញនឹងធ្វើឲ្យភញទេស្ចរចិនមានកម្ដានថែមទៀត ព្រតិកម្ពុជានិងចិនពិសេសគឺទីក្រុងប៉េកាំងនិងទីក្រុងព្រំពេញចង់ជៀកកំណេយមីឌីផ្សព្វផ្សាយមួយដើម្បីផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកសំដៅធ្វើទៅណាតេកទីងភ្នូទេស្ជោឲ្យមានកំណត់កាលដងអាយរ៉មខុងស្រេចបានបន្ថែមទៀតថារដ្ឋាភិបាលរដ្ឋាភិបាលព្រំពេញចង់ឲ្យទីក្រុងបេកាំងរួមចំរៃក្នុងការកែលម្អសព្វនិភិបឬមហាវិធ័យម៉ៅស៊ីតុងឲ្យកាន់តែល្អប្រសើរឡើងនិងជួយផ្ដល់អាហារឧបករដល់និស្សិតខ្មែរដើម្បីបានទៅសិក្សារៀនសូត្រនៅទីក្រុងបេកាំង ដោយទីក្រុងពេកាំងជាទីក្រុងមួយមានការបដិវត្តន៍ធនធានបានល្អលោកលូយ៉ាងបានជម្រាបជូនភីកាម្ពុជាថាទីក្រុងពេកាំងនិងរដ្ឋាភិបាលព្រំពេញមានបញ្ហាប្រឈមដូចគ្នាទៅលើការកកស្ទះចរាចរណ៍និងបញ្ហាសំរាមសំណល់រឹងដោយក្នុងនោះរដ្ឋាភិបាលព្រំពេញនិងទីក្រុងពេកាំងបានចងសម្ពន្ធមិត្តិភាពគ្នាប្រហែល5ឆ្នាំហើយការជួបពិភាក្សាការងារនៅពេលនេះគឺដើម្បីរួមចំណែកលើកកំពស់និងពង្រឹងកិច្ចសហប្រតិបត្តិការទៅតាមដំណកាន់តែល្អនិងជួអាងវែងថែមទៀត ប្រទេសកម្ពុជាប្រទេសជិនទីក្រុងប៉េកាំងនិងរិទ្ធិទំនៀមប្រពៃណីគឺជាតំបន់តំបងដាយថៃនិងតំបន់តំបងតំបងពេជ្រស្រ وم ឲ្យចំណងមិត្តភាពកាន់តែរឹងមាំនិងកាន់តែជ្រៅជ្រះលោកលូយ៉ាងក៏បានអញ្ជើញប្រតិភូរិទ្ធិទំនៀមប្រពៃណីដើម្បីទៅទស្សនកិច្ចផ្លូវការនៅទីក្រុងប៉េកាំងនៅពេលវេលាដ៏សំខ្របណាស់មួយដើម្បីផ្លាស់ប្តូរបទពិសោធន៍ទាំងកិច្ចការសន្តិសុខព្រឹត្តិកម្មនិងទេសចរជាដើម ការបង្ក្រាបទំនាក់ទំនងសេដ្ឋកិច្ចប្រជាកម្មនិងទេសចររវាងទីក្រុងពេកកាំងនិងរដ្ឋនីតិភូមិពេញគឺជាតំណែងទំនាក់ទំនងដែលមាននិន្នាការល្អងារប្រចាំឆ្នាំកន្លងមកនេះហើយនឹងបង្រឹងការផ្លាស់ប្តូរមនុស្សធម៌បន្ទោវេនទៅយុវជននិងចង់បង្កើតគណៈន័យមេឌៀលើការផ្សព្វផ្សាយបដិមានដើម្បីញេស្រូលផ្តល់បដិមានឲ្យគិតទៅវិញទៅមក